និយាយអញ្ចឹងគេទទួលយកប្រាក់ដែរសុរជនក៏ផ្ញើមកពីចា៎ពីអាមរិកហើយនឹងឲ្យ40000ហើយនឹងលពូសមេត40000ដែរនិយាយអញ្ចឹងតែមានពីពេជ្រឲ្យបងគាត់នេះយាយឥឡូវខ្ញុំសុំផ្សាយពាក្យពេជ្រនេះទៅដល់លពូមេតឲ្យដល់ណែលោកគ្រូមេតណាលោកគ្រូមេតអើយទទួលពីខ្ញុំខ្ញុំអ្នកវិទ្យានាណាលោកឲ្យទានខ្ញុំនេះសុំឲ្យលោកបានសេចក្តីសុខអរស៊ីទទួលទានមានបានចិត្តមានមានទៅខ្ញុំជាអ្នកខ័យកលជាអ្នកតកណាគ្មានកូនគ្មានចៅអីទេមានតែចៅមួយទូមួយនៅសង្ហៃហ្នឹងតែនៅវត្តនឹងជាមួយទៅទុយនោះគាត់ថាបិណ្ឌបាតទៅលោកឲ្យមហូបមហាបាយស្លអីមកទទួលទានទេឥឡូវខ្ញុំជូនមកផលដល់ទៅលោកសមេតនឹងសូមឲ្យលោកសមេតឲ្យបានមានសេរីសួស្តីឲ្យបានជ័យមង្គលអស់ទទួលទានមានបានគ្រប់ពេលគ្រប់វេលាអូនណាមួយជូនពរឲ្យដល់ទៅគុណទុយគ្រូខ្ញុំលោកអើយជួយចាំខ្ញុំណាប្តីគុណដែលគុណទុយអើយខ្ញុំសូមជូនមកផលទៅដល់ព្រះអង្គផងអត់អង្គវត្តសេចបាជួយតទួងព្រះអង្គផងឲ្យបានសុខកុំឲ្យឈឺស្កាត់ឲ្យសុខបានអាយុវែងគាត់ជួយចាំខ្ញុំកណាប្តីគុណអរហើយណាកូនទូយាទូបានចឹងអាហ្នឹងបាទចាំក្រោយមួយក៏សូមអរគុណដល់លោកពូមេក៏សូមជូនពរលោកពូមេនិងប្រគិនពរឲ្យបានសុខដែលសុខដែលសុបាយបាទមានអាយុយឺនយូររហូតបាទសុខសុខ